គ្រប់ជ្រើសទៅកាន់ពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តដែលនិយមចូលចិត្តស្រឡាញ់ទៅនឹងវិស័យទូកងណាហើយសម្រាប់ថ្ងៃនេះដែរខ្ញុំបាទកូនទូកបានចេញដំណើរហ្នឹងគឺមកយកកូនទូកស្លាប់មកនោះទេមកយកពីខាងវត្តស្វាយសណោះណាពីលោកបងមួយអង្គគាត់បានយកឲ្យជាងរ៉ិតហ្នឹងឡើងកណូហើយក៏ឆ្លៀតជិះមកដល់ទៅក៏បានឃើញជំរំរបស់សានសណោះផ្ទាល់តែម្ដងក៏បានចូលមកថតមកផ្លែតណាហើយចៃដល់អីពេលដែលជិះមកតាមផ្លូវខាងសានសណោះហ្នឹងខាងកំពង់ចាមសបោទៅដោយទូកងមែនតើពុកម៉ែបងប្អូនទាំងគ្នាប្រហែលជាបងម៉ែបងប្អូនទាំងនេះដឹងហើយថាមានច្រើនជំនុំមែនតើហើយក៏បានចូលបាន5វត្តដែរពេលជិះមកខាងស្រុកវិញណាជិះមកផ្ទះវិញដូចជាចូលបានវត្តស្វាយសណោះនឹងមួយវត្តវត្តរកាអាដែលជាជំរំរបស់អន្តរជាតិស្ដេចកោណាហើយក៏បានហួសមកខាងវត្តកងតនឹងជិះមកដល់ខាងស្ដៅលើហើយចុងក្រោយគេហ្នឹងគឺវត្តដែលមានជំរំរបស់កសៃសូយ៉ាផ្ទាល់តែម្ដងណាហើយក៏បានថតជាវីដេអូទុកជាកម្រងវីដេអូមួយដែរសម្រាប់ពេលបានទៅលេងតាណាតាណីអញ្ចឹងណាអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចទស្សនាវីដេអូរបស់ខ្ញុំបានខ្ញុំនឹងតម្លាក់ពីវត្តមួយទៅវត្តមួយអញ្ចឹងណានៅក្នុងវីដេអូនេះផ្ទាល់តែម្ដងអរគុណច្រើនគ្រប់ជំរាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាក៏ដូចជាប្រិយមិត្តដែលនិយមចូលចិត្តស្រឡាញ់ទៅនឹងវិស័យកូនទូកឬក៏ទូកងណាហើយថ្ងៃនេះដែរខ្ញុំបាទកូនទូកបានឆ្លៀតចូលមកលេងដល់វត្តស្វាយសណោះវត្តមនីវ័នហើយវត្តស្វាយសណោះហើយក៏ឆ្លៀតចូលមកអាត់ទូកមកផ្លែតធ្លាប់តែលឺអានេះបានមកជួបផ្ទាល់ណាពុកម៉ែបងប្អូនទាំងគ្នាស្វាយសណោះនេះស្អាតមែនតើក្នុងរោងនេះមាន3គ្រឿងណាពុកម៉ែបងប្អូនទាំងគ្នាមកគ្រឿងនេះដូចជាຂະຫນាត់ប្រហែលជាចំណោះ5ជាងតែមើលឃើញដូចជាសេរីចាស់ដែរនេះរំពេរស្អាតមែនតើពុកម៉ែបងប្អូនគ្នាសែនសណោះណារំពេសារ៉ាហើយមកគ្រឿងនោះដូចជាសែនសណោះដែរប៉ុន្តែប្រវត្តិរូបខ្ញុំអត់សូវច្បាស់ទេពុកម៉ែបងប្អូនគ្នាចឹងខ្ញុំសូមអត់ហ៊ាននិយាយទេហើយក៏លើកមើលគំនូថាស្អាតមែនតើពុកម៉ែបងប្អូនគ្នានេះសែនសណោះមួយទៀតនៅខាងនោះសាររោងទូកចាក់សាវអីចឹងចូលអត់កាត់ទេបានតែថតជុំវិញហ្នឹងឯងពុកម៉ែបងប្អូននេះនេះអំណោយរបស់លោកអកញ្ញាអង្គសៀលោកអកញ្ញាអង្គសៀនៅលោកចំទាវក្របកែវសំខាន់ខាងក្នុងអត់មានលៀបបាតទេពុកម៉ែបងប្អូននេះវត្តមនីវ័នស្វាយសណោះខុំរកាអាស្រុកកងមាសខេត្តកំពង់ចាមគ្រប់ជ្រើសសួរទៅកាន់ពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តដែលនិយមចូលចិត្តស្រឡាញ់ក្នុងវិស័យទូកងហើយនេះគឺជាវត្តរកាអាឆ្លៀតចូលមកមើលផ្លែជីកាត់ចូលធ្លាប់លើក្នុងរោងទូកមានឈ្មោះអន្តរជាតិស្ដេចកោណាពុកម៉ែបងប្អូនគ្នាប៉ុន្តែខ្ញុំចូលមកដូចជាអត់ឃើញមិនដឹងថាមាននៅក្នុងហ្នឹងឬក៏យ៉ាងណាប៉ុន្តែអត់ឃើញមានកណូឃើញតែលៀបតំណពណ៌ខ្មៅហើយមួយទៀតហ្នឹងដូចជារកាអាសៀសែនជ័យចំណោះប្រហែលខ្ញុំអត់ច្បាស់ទេឃើញក្នុងរោងទូកនេះមានច្រើនមែនតើនឹងមកច្រើនខ្នាតអន្តរជាតិផងខ្នាតវែងផងឃើញលៀបតំណពណ៌ខ្មៅណាពុកម៉ែបងប្អូនគ្នាហើយមានមកគ្រឿងនៅខាងក្នុងពណ៌ខ្មៅដូចជាតំធ្វើតែមើលឃើញបាតអីដូចជាអត់តាន់មានលៀបតំណទេលោកម៉ែបងប្អូនគ្នាច្រើនណាស់នេះនៅក្នុងវត្តរកាអាណាពុកម៉ែបងប្អូនគ្នាខាងកំពង់ចាមហើយសម្រាប់ពុកម៉ែបងប្អូនគ្នាដែលដឹង
มวยนาที่อัตราสไตล์ก่อนนี่อาจช่วยคอมเมนต์ปรับที่บ้านเราได้ใส่ยังหมดฉบับว่าเคยมีกันหนูนะจังตอนเห็นทามวยนามวยไหนดิเฮ้ยก็ดังทานในขนมโรงตู้ก็ในทางไกลได้ก่อนถ้าเคยมีปีเครื่องมีตนอปอกขมังนะพวกมาหมดเลยจังคนชนะพวกมาเลยกรุ๊ปจิตสูติการพวกมาปอนดอกนี้เราจะไปมาดานายมจะสลายกันดังวิสัยตุกเงาเฮ้ยนี่ก็จะวัดติใบมันจะเก็บโจมาเลยคือวัดกองตรองนั่งแต่สำหรับโรงตู้ก็จะจอบวัดได้แต่จอบเจาะจอวัดนะเฮ้ยนี่คืออัตราเกาปิดแสนใจในพวกมาเราเนี่ยคือรูปเทวดากลุ่มนู้คือสามบันได้เด้นี่อาจจะกองปิดแสนใจกาไปเล่นเลยไอ้วัดเฉยนะกระทำระเบิดมันธรรมดาแล้วได้ผมรู้คือสามบันได้บันไดสำหรับระเบิดไม่คือทำมันธรรมดาเลยสำหรับระเบิดกระทำเนี้ยสักแต่เราตกมาหมดเลยเมื่อเราแปลกันไซน์นะแต่นี่คือวัดกองตรงนั้นคมกองแต่นั้นสระกองเบี้ยแคดกำปงแจมเมื่อสามบันเด็บลงมาหมดแล้วนี่สำหรับผมดูตัวนะตัดแต่เรียกกองปิดแสนเจยสาระมือกันนี้สักเม็ดคือถ้าแอมมันแต่นะจีมาแข่งกับโปงจามนี่คือสตัดตุกกันเรากรุ๊ปเยซูแต่การปกไม้บปนหลอกนี่เราจะไปมัดดานิยมจะสลายกันดังวิสัยตุกเงาอันนี้คือจีวัดตีบัวนั่นนี่บานหมอกเคยตุกปีเครื่องดีไรโดยจิตวัดบต้มในวันสไลเลอร์ปกไม้บอลหลอกนี่ให้สำหรับปีเครื่องนี้คือถ้าแอมมันแต่โดยครัวอย่างปกไม้บอลหลอกนี่ให้สำหรับชั่วโมงวิ่งครั้งนี้โดยจิตบต้มมันในวันโดยโจทับได้เฉาะไว้เจสดาโอ้ชั่วโมงได้เนี่ยสักแต่มาร้อยชั่วโมงนี่สำหรับมาเครื่องในวิ่งคือถ้าแอมได้โดยคณีทั้งชั่วโมงโดยที่ได้เลยเจสดาทับได้บารมีเดโจโอ้แอมปีเครื่องนี้เมื่อเราเปิดวิ่งคือถ้าเนี่ยสักแต่มาร้อยกระสาดังสำหรับจุดนอวิ่งจะว่าประมาณได้ใบจะจัดปราไม่ทำเหมือนผู้ขนาดเวงสาดังเนี่ยพวกมาบอกเนี่ยรถตุ้งจะสาวจอดบ้านจังบ้านทอดตาปีหมดเลยกรุ๊ปเจริญสู้แต่กันปกมาปอกเราจะไปมาดานนิยมจะสลายกันดังวิสัยตุกเงาอะไรบ้านมาดอวัดตีปราไม่ได้วัดมาช้ำสารารามมาช้ำสารารามใช่ไหมนั่งมาดอโรงตุกจุ่มลมบอกกันใส่สวยยานะพวกมันพวกเราเนี่ยไอ้สำหรับขนมโรงตุกนี่คือเมียนใบเครื่องนี่เมียนใส่จานมาเครื่องไหนเนื้อทางน้องโรงตุกชอบสาวจังจอดcảได้บาทถอดอีกครั้งนี่còn say sâu giá này bông hoàng bọn này chúng pin nó còn say sâu rồi giá để cho san chơi cái này cứ mà kêu này về bạc cốt này rồi sầm rạp mà kêu này cứ sầm rạp tộc hạt đó là bông hoàng bọn này san mình đến cái nấu cứ sắm anh đấy bên tai là bươn mấy cái tham mình thom vào đây bông hoàng bọn này sầm rạp mồi kêu này là còn say sâu giá để cho san chơi rồi chỉ tốt để mình chung là bay là bài đấy hay chỉ ở lại đích cứ nơi không rong tục to đầm đó hay chăm mơ chăm nắng mơ mệt má đây chăm nắng mình chụp ở bao bon cho nó tục đấy còn thà chăm chụp như phải om chẳng này